សមាជិកសភាសហរដ្ឋអាមេរិកលោក Brett Weinstrap មកពីខាងគណៈបក្សសាធារណរដ្ឋក្នុងរដ្ឋ Ohioដែលជាប្រធានអនុគណៈកម្មាធិការសហភាទទួលបន្ទុកជំងឺរាតត្បាត COVID-19 និងជាទីប្រឹក្សាផ្នែកបុគ្គលិកទី2និងទីប្រឹក្សាផ្នែកបុគ្គលិក2រូបទៀតបានមកធ្វើទស្សនកិច្ចនៅកម្ពុជាកាលពីពេលថ្មីៗនេះដើម្បីជួបជាមួយរដ្ឋមន្ត្រីក្រសួងសុខាភិបាលកម្ពុជានិងទស្សនាគម្រោងសុខភាពសាធារណៈដែលគ្រប់គ្រងដោយរដ្ឋាភិបាលសហរដ្ឋអាមេរិកទស្សនកិច្ចនេះផ្តោតទៅលើកិច្ចសហប្រតិបត្តិការរួមគ្នាប្រកបដោយជោគជ័យរវាងសហរដ្ឋអាមេរិកនិងប្រទេសកម្ពុជាដើម្បីកសាងសមត្ថភាពក្នុងការការពារនិងតាមដានឆ្លើយតបទៅនឹងការគំរាមកំហែងផ្នែកសុខភាពសាធារណៈក្នុងអំឡុងទស្សនកិច្ចលោកតំណាងរាវែនស្ត្រាប់បានជួបជាមួយមន្ត្រីសុខាភិបាលកម្ពុជារួមទាំងលោករដ្ឋមន្ត្រីក្រសួងសុខាភិបាលឈៀងរាមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់នេសាទនិងដៃគូអភិវឌ្ឍន៍ផ្សេងៗទៀតការពិភាក្សាផ្តោតទៅលើការឆ្លើយតបដោយជោគជ័យរបស់កម្ពុជាចំពោះជំងឺរាតត្បាត COVID-19 ព្រមទាំងជំងឺផ្ដាសាយបាក់សី H5N1 ដែលបានកើតឡើងកាលពីពេលថ្មីៗនេះនិងរបៀបនៃការទាញយកជាមេរៀនសម្រាប់ត្រៀមប្រឆាំងទៅនឹងការផ្ទុះឡើងនៃជំងឺនិងការគំរាមកំហែងផ្នែកសុខភាពទៅថ្ងៃអនាគតគណៈប្រតិភូបានទស្សនាគម្រោងសំខាន់ៗដែលគ្រប់គ្រងដោយរដ្ឋាភិបាលសហរដ្ឋអាមេរិកដោយបង្ហាញអំពីផលប្រយោជន៍នៃការវិនិយោគក្នុងកិច្ចខិតខំប្រឹងប្រែងដើម្បីធានាបានសន្តិសុខផ្នែកសុខភាពនៅកម្ពុជាកិច្ចខិតខំប្រឹងប្រែងទាំងនេះត្រូវបានគ្រប់គ្រងដោយទីភ្នាក់ងារជំនួយសហរដ្ឋអាមេរិក USAID មជ្ឈមណ្ឌលប្រយុទ្ធនិងបង្ការជំងឺឆ្លង CDC សហរដ្ឋអាមេរិកនិងវិទ្យាស្ថានធាតុសុខាភិបាលសហរដ្ឋអាមេរិកលោកស្រី Walker ភារតិរីស្ថានទូតសហរដ្ឋអាមេរិកមានប្រសាសន៍ថាវាគឺជាកិត្តិយសសម្រាប់យើងដែលលោក Weinstrap ធ្វើទស្សនកិច្ចនៅកម្ពុជាដែលបញ្ជាក់ពីការប្តេជ្ញាចិត្តដ៏យូរអង្វែងរបស់រដ្ឋាភិបាលអាមេរិកក្នុងការកែលម្អសុខភាពសាធារណៈនៅកម្ពុជាជំងឺដែលមិនស្គាល់ព្រំដែនទេដូច្នេះការសហការរវាងប្រទេសយើងដើម្បីលើកកម្ពស់ផ្នែកសន្តិសុខផ្នែកសុខភាពសកលនឹងរឹតតែមានសារៈសំខាន់ខ្លាំងថែមបន្ថែមទៀតគូបញ្ជាក់ផងដែរថារដ្ឋាភិបាលសហរដ្ឋអាមេរិកវិនិយោគប្រមាណជា42,000,000,000អាមេរិកក្នុងមួយឆ្នាំដើម្បីគ្រប់គ្រងវិស័យសុខាភិបាលរបស់កម្ពុជាតាមរយៈការងារដែលមានការសម្របសម្រួលគ្នានៃទីភ្នាក់ងារជាច្រើនភាពជាដៃគូនេះមានតួនាទីសំខាន់ក្នុងការកែលម្អសមត្ថភាពរបស់កម្ពុជាក្នុងការដោះស្រាយការគំរាមកំហែងមកលើសុខភាពសាធារណៈរួមចំណែកដល់ការការពារសន្តិសុខផ្នែកសុខាភិបាលនៅតំបន់និងថ្នាក់ជាតិក៏ដូចជាការពារសន្តិសុខជាតិរបស់សហរដ្ឋអាមេរិកដោយខ្ញុំបាទសុផានិត OVA ខ្មែរសំឡេងនៃសេចក្តីពិន